ការឈឺចុករួយតាមសន្លាក់បំបាត់ការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសន្លាក់បំបាត់ការហើមYeah.